안녕하세요. 안녕하세요. 여러분, 어떻게 지내세요? 여러분, 어떻게 지내세요? 안녕하세요. សួស្តី 여러분 អ្នកទាំងអស់គ្នា 어떻게 지내세요? តើសុខសប្បាយជាទេ 제 이름은 소팩이에요. 제 이름은 소팩이에요. ឈ្មោះរបស់ខ្ញុំគឺសុភ័ក្រ 저는 캄보디아에 살고 있어요. 저는 캄보디아에 살고 있어요. ខ្ញុំកំពុងរស់នៅប្រទេសកម្ពុជា 우리 가족은 다섯 명이에요. 우리 가족은 다섯 명이에요. គ្រួសាររបស់ខ្ញុំមានគ្នា5នាក់ 우리 가족 នេះគឺគ្រួសាររបស់ខ្ញុំគឺនេះបវស័ព្ទធាន 다섯 នេះ5 명 នេះអ្នកអញ្ចឹង 우리 가족은 다섯 명이에요. 우리 가족은 다섯 명이에요. គ្រួសាររបស់ខ្ញុំមានគ្នា5នាក់អញ្ចឹងមើលប្រយោគបន្ទាប់ទៀត 제 직업은 택시 운전사입니다. 제 직업은 택시 운전사입니다. មុខរបស់មុខរបររបស់ខ្ញុំគឺជាអ្នកបើកបរតាក់ស៊ី 제 នេះគឺរបស់ខ្ញុំ 직업 នេះមុខរបរឬការងារ 택시 នេះគឺឡានតាក់ស៊ី 운전사 អ្នកបើកបរ 입니다 នេះវិជ្ជករគឺជា 제 អញ្ចឹង 제 직업은 택시 운전사입니다. មុខរបររបស់ខ្ញុំគឺជាអ្នកបើកបរតាក់ស៊ី 저는 결혼해서 아이도 있어요. 저는 결혼해서 아이도 있어요. ខ្ញុំរៀបការរួចហើយ មានកូនម្នាក់ផងដែរ 저 នេះខ្ញុំបវស័ព្ទប្រធាននឿននេះបវស័ព្ទប្រធាន 결혼 해 នេះគឺមានន័យថាមកពាក្យ 결혼하다 រៀបការ 서 នេះទម្រង់វិជ្ជករហើយ 아이 នេះកូន 도 នេះគឺដែរ 있어요 នេះមានអញ្ចឹង 저는 결혼해서 아이도 있어요. 저는 결혼해서 아이도 있어요. ខ្ញុំមានខ្ញុំបានរៀបការរួចហើយ មានកូនម្នាក់ផងដែរ 제 아내는 주부입니다. 제 아내는 주부입니다. ប្រពន្ធរបស់ខ្ញុំគាត់ជាស្ត្រីមេផ្ទះ 제 아내 នេះប្រពន្ធរបស់ខ្ញុំនឿននេះបវស័ព្ទប្រធាន 주부 នេះគឺស្ត្រីមេផ្ទះ 입니다 នេះទម្រង់វិជ្ជករគឺជាអញ្ចឹង 제 아내는 주부입니다. ប្រពន្ធរបស់ខ្ញុំគឺជាស្ត្រីមេផ្ទះ 저녁에는 우리는 항상 함께 식사를 해요. 저녁에는 우리는 항상 함께 식사를 해요. 저녁에는 우리는 항상 함께 식사를 해요. នៅពេលល្ងាចពួកយើងតែងតែញ៉ាំអាហារជាមួយគ្នា 저녁 에 នេះគឺនៅពេលល្ងាច 는 នេះបបសប្រធាន 우리 នេះពួកយើង 는 នេះបបសប្រធាន 항상 នេះតែងតែ 함께 ជាមួយ 식사를 해요 នេះមានន័យថាយើងញ៉ាំអាហារញ៉ាំបាយអញ្ចឹង 저는 អឺ 저녁에는 우리는 항상 함께 식사를 해요. 저녁에는 우리는 항상 함께 식사를 해요. នៅពេលល្ងាចពួកយើងតែងតែញ៉ាំអាហារជាមួយគ្នា 그녀는 매우 맛있는 음식을 요리해요. 그녀는 매우 맛있는 음식을 요리해요. នាងចំអិនម្ហូបអាហារឆ្ងាញ់ណាស់ 그녀 នេះនាងលឿននេះបបសប្រធាន 매우 នេះណាស់ 맛있 នេះឆ្ងាញ់ 음식 នេះអាហារ 을 នេះបបស័ព្ទកម្មបត្តិ 요리해요 នេះចំអិនម្ហូបអញ្ចឹង 그녀는 매우 맛있는 음식을 요리해요. ដងទៀត 그녀는 매우 맛있는 음식을 요리해요. នាងចម្អិនអាហារឆ្ងាញ់ខ្លាំងណាស់អរគុណបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូនេះតាំងពីដើមដល់ចប់បើមានចំណុចខុសឆ្គងក៏សូមខមមិនទោសហើយបងប្អូនដែលចូលមើលវីដេអូនេះថ្មីសូមជួយ Subscribe និងដាក់រូបសញ្ញាកណ្ដឹងឲ្យផង។